anh àนี่anhก็จะกลับออกนกน้องไพรน้องแม่ไหนก็ทำมันนมนี่อ้อยนะบ่มันโจตะกับบ้านอ้อมาไปนะแต่ชมเลยกิท่าไพรน้องสมบูรณ์ปูฮานาไอโหยไอจะคล้ายไอปูเหรอบ่ไปจังเมาชมเนี่ยกับอยู่ละสงจุมองแต่anh àบอกปะปูธรรมดามันไอเตนะแต่ชมลืมมาท่านกน้องน้องอ่ะมีไปใส่ปูโหยไอเนี่ยแค่แต่เจอไกไอสมัยนางไฮเมียนไปใส่มาไปนะอเมียนแมนบีต่อออกตามภูมิบัตรไฮโหยไอเยอะง่ะใจแต่ประหยัดตอนนะโหยมันใส่ใจใบคล้ายไอตัวเตี้ยเต้าเขียวมะเต้าเนี่ยไอเฮ้ยไอโอ้ยไอ้น่ะนกน้องไพรเนี่ยโดยตะเกียเข้าไปธรรมดาไม่เตยยังตุกแต่เป็นเต้าไอ้ตัวเป็นถือใส่ไอบ่ชวนเกี่ยวมาดอนไฮปูยังกับอ้อยบ้านซ้ำเต้าให้ใกล้กับทางไพรเนี่ยสมบูรณ์ปูไฮอีกชั่วโมงหมดไทยไฮมันเคยปูส้มใบต่ำมาซ้อไอ้น่ะไอ้นี่ลืมสำเร็จไอ้ออดสมเลยใส่ไอแต่ขยมลือโดยสำเร็จปูนกกระไปนี่นะไอ้อุ้ยไอ้ไม่ลืมสำเร็จโดยขยมออดเฮ้ยเอาแต่ไอคลายไปจังนะแต่บ้านจีไอทราบอย่างลำบากนี่ชมไม่ลืมใส่ผงเอ้ยไอ้ปูขยอดไอ้ฉันทำมีปูหาเอ้ยโอ้ยไอ้กับไพ่เหมยจะเหมยนะจงเวอยู่แต่สนอจุมองเอ้ยไอ้nha cộng ai vậyโอ้ยไอ้กับคลายเหมยơi ai เนี่ยไอ้เหมยเนี่ยงอบาดไปใส่ปูใส่ตอนใส่ปูสมานนักเขียวเนี่ยไปงอไปmà anh tôi vẫnจะใส่ไอ้จะเหมยนะจะมันยกปูเนี่ยด้วยต่อฉอจั่วui cho vậy anh máu uiไอ้แต่ฉันใส่นะ ui máu thật máu พวกอ้ำหนูลบอย่างไรนี่พวกไอ้เห็นมาสำหรับบาดวาดบ่อยังพ่อไอ้ยังหนึ่งตามซองซักไอ้บาดวาดบ่อเยอะว้าวเตะสะเพียบสรุกเสดสะอาดจ่อยไหมหนูสัตว์ใส่หนูเอ็นนาต้อนลุงมิสเตอร์หนูอ๋ออันนั้นไงอันนั้นแกหาท้าสัตว์โก้สัตว์โก้สรุกขยมมันได้เมียนูเต้กูเอาสลันคลังมาเลยจอยไม้บัดจวนอัดโกโกมันสกวะแต่อัดโก้สกวะจะบาดเจ็บบันเจิงลุงมิสเตอร์ต่อตัวมือขังมุกตีดโอเคui lươn mà ai นั่นสมัยนั่นเตี้ยวนี่ไหนตั้งแต่มาปีนั้นอ๋อคือขยมมารออนั่นเนี่ยเนี่ยlâm hay ní chỉ bên nào kế แม่ในเนี่ยโดยจิมได้เคยอ๋อนี่คือจุดจุดบาร์เต้กวาดเอาขยมจุดกวาดดาวตุสนากันยังนะใส่kếให้มาดาวไอ้ตามเปล่งจังฝากอะไรดาวเลยเนี่ยเนี่ยอ๋อเมียนจังเต้เนี่ยโปรท่ากันหลังดาวเลยในสกมากวาดดาวออกให้จังหายกวาดเนี่ยจ้องมาโดปาริยากะดาวเลยขนมปรีมาดองอ๋อจังเต้ไอ้ไอ้ไงขึ้นบอลละเตสไอ้เพื่อสมัยจึงตอนจังเหรอtất nhiên là ai mà đang thả chỉ chuẩn chết ai nữa thế ní này ai trong nôm chuẩn bò tê nị tao ná còn pรับthả cho tao không pray nuôi so ná này ai có đằng đài thả không pray nữa mình bị sạch pua bị sạch pua ta bị sạch pua nữa mình rùm riêngยังไม่มาโซขยมไม่ดังบักขยมมันได้ขึ้นเพราะหนึ่งนายเนี่ยไม่ใส่ปูหนูขยมเรื่องแต่เก๋หนีใหญ่ต่อគ្នាแต่ขยมมันได้ขึ้นตัวพองจังขยมมันชื่อนุเต้นี่ไอ้มันเชื้อกับอดเต่าปันตายเปียจ้าหลกโปธาบ้ามันเชื้อก้มประมาทแต่บอชลาดกองเชื่อเนี่ยอ่ะจ้ะบันจังขยมตุกเตะให้นะต่อไอ้โอ้ยเดือดใส่เนี่ยติ้วมันหนีใหญ่บุกไพ่ไอ้แต้มดองว้าวเปรย์แนวขังมุกหนูสัตว์น่ะโอ้ยใส่นั่งมุกดูชเก้ขมิ้นเคินใจพงลูกยมจงจูตัวเปรย์ขังมุกบางจังใจลูกมิสเตอร์โจ้พวกไอ้เนี่ยชอบขนมปลายังหายเห็นมูลูยังถ้าอย่างเนี้ยมูลกายเตี้ยพวกไอ้จะเมื่อนะเฮ้ย
មិនក៏ជុំក្នុងព្រៃនេះមានអារម្មណ៍ថាតិចម្លេះណោះលោកមីស្ទ័រខ្ញុំគិតថាយើងដើរមើលតែប៉ុណ្្នឹងបានហើយពួកថាម៉េចវាចិត្តយបាយ ខ្ញុំចង់ទៅមើលខាងមុខទៀត ពួកអាប្រហើត គ្រាន់តែខ្ញុំចង់ទៅមើលខាងមុខទៀតចាំបាច់ជ័យខ្ញុំបានប្រហើន អើយលោកមីស្ទ័រខ្ញុំមិនបានចេះទេណា បើលោកមិនបានជ័យខ្ញុំតើអ្នកណាទៅ គឺជាយើង អើយ អើយនេះនាងមុខដូចឆ្កែយើងអត់ឃើញខ្ញុំបាញ់មិញហ្នឹងតើ ពួកអាប្រហើតនេះពួកឯងស្គាល់យើងថាជាអ្នកណាទេ សួរយើងមិនដឹងចុះឯងស្គាល់យើងទេ អញមិនដឹងសួរដូចឈួត ឯងក៏សួរដូចឈួន អើយយើងប្រាក់ចាស់ណាយើងគឺជាបិសាចពួក បិសាចពស់បិសាចពស់មុខដូចឆ្កែ អើយមកកន្លែងអញមិនសូវខឹងបានទេតែអញខឹងត្រង់កន្លែងនេះអញនឹងហ្មងពួកអញចាំមើលណា ជួយបរាយបាត់វិថាបិសាចមកវាមែននៅបាត់ទៅមើលអាចទៅហើយ អើយមកបកាច់យួរបរទេសមកយួរស្អីពេលឃើញពិសាចចេញរាយច្បាស់ចេះអើយនៅបានទេចាប់អញផងវើយ អ្នកណាដែលចូលមកកន្លែងរបស់យើងគឺត្រូវតែស្លាប់ ហួយឯងស្ដាយណាបើយកពស់នៅមករួចមកពេលបាន អូយដឹងស្ដាយអីទេឯង ហួយខ្ញុំវាមិនសូវស្ដាយប៉ុន្មានទេតែល្ងាចនេះបានស៊ីបាយ អ្នកសម្បត្តិអ្នកទាវ អ្នកក្លឹបនេះឯងមករកអីហ្នឹងហ៎ គឺខ្ញុំថាមកសុំលមៀតអ្នកឲ្យនេះបាន2-3ម៉ឺន អូមកសុំល្មៀតទេអីមកស្ងាត់ខ្ញុំនេះភ័យឡើងចង់លុះបលឹងបើអញ្ចឹងមកតាមខ្ញុំមកចាំខ្ញុំនេះទៅកោះល្មៀតឲ្យ អ្នកលឹមថ្ងៃនេះដូចចម្លែកអំមិចទេវៃអ្នកខ្មៅស្លក់ដាវមួយដូចជាអើយ នេះល្មៀតញ៉ាំចង់អានប្រមាណអ្នកឯងក៏ជិះយកទៅណាញ៉ាំឈរទៅអីមិនក៏មិនជិះទៅអ្នកក្លឹមហ្នឹងអាម៉េចទេមិនបានជាមកសម្លឹងមុខខ្ញុំអញ្ចឹងឬមួយក៏អ្នកឯងមិនហ៊ានជិះបើមិនហ៊ានជិះចាំខ្ញុំនេះជិះឲ្យ អូយអ្នកលឹមលេងអូយអ្នកលឹមមិនបានជិះឯងមកច្បាច់កខ្ញុំចឹងហាអូយ ឯងនឹងមកសួរយើងទៀតអីឯងទៅសម្រាប់បរិវាររបស់យើងអញ្ចឹងហើយឯងត្រូវតែស្លាប់ នេះឯងមិនមែនជាអ្នកលឹមនោះទេ ពិតមានហើយ លេង ស្អីឯងលឺតែមាត់អើយអ្នកលឹមនេះអ្នកឯងធ្វើស្អីប្តីខ្ញុំ ឯងវាមិនមែនជាអ្នកលឹមនោះទេ ហាមិនមែនជាអ្នកលឹម ពិតមែនហើយឯង អីចុះគេជាអ្នកណា ខ្ញុំក៏មិនដឹងដូចគ្នា ឯងចង់នឹងថាយើងជាអ្នកណាមែនទេយើងគឺជាបិសាចពួក ថាម៉េចបិសាចពស់ អើយអីចុះពួកយើងនេះបាត់ធ្វើអីឯងបាត់ឯងមកធ្វើបាបពួកយើង នេះពួកឯងនៅមានមុខមកសួរយើងទៀតអីគឺពួកឯងបានទៅសម្រាប់បរិវាររបស់យើងនឹងមកសម្រាប់ពួកឯងដើម្បីសងសឹកឲ្យបរិវាររបស់យើង អូយឃើញទេឯងខ្ញុំប្រាប់ហើយកុំឲ្យទៅសម្លាប់គេ ពេលនេះហើយនៅមកបន្ទោគ្នាទៀតមិនក៏មិនបញ្ញាប់រត់ទៅពេលឲ្យបិសាចនោះគឺមកបឺតឈាមស្លាប់ទាំងអស់គ្នាទៅលឿនមក កុំទៅយប់នេះជាយប់ពេញបារមីយើងមិនអាចសម្រាប់មនុស្សបានទេណាពួកឯងមិនរួចខ្លួនឡើយ អូយឯងទៅហើយ អូយអញណានាងបិសាចពស់នោះវាទៅវិញនៅ សួរដូចឈួតនៅទាំងអស់គ្នាអញមិនដឹង ក្រៃឯងនេះថាខ្លាំងណាស់ហីមិនក៏មិនចាប់បិសាចពស់នោះយកមកឆ្ងោជ្រក់ទៅ អូយខ្ញុំខ្លាំងបាត់តែជាមួយពស់ធម្មតានោះទេបើបិសាចណាទៅហ៊ាន ថាម៉េចបិសាច បិសាច អូយបិសាចឯណាបិសាចវាបោចាប់តាមមិនរត់លឿនមកអើ អើយអ្នកទាវអ្នកសម្បត្តិចាប់ផងអ្នកទាវអ្នកសម្បត្តិចាប់ផងអ្នកទាវអ្នកសម្បត្តិចាប់ផងអើយអ្នកទាវអ្នកសម្បត្តិចាប់ផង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  វាបោ អ្នកទាវ ទាំងអស់គ្នាឡើយឯង
នេះវាមិនតាមពួកយើងទាន់អត់ អូយខ្ញុំដឹងទេឯង ខ្ញុំកុំដឹងដែរនេះអូយអ្នកទៀវអ្នកឯងមកវាយខ្ញុំធ្វើអីអូយ អើយបាយធ្វើអីអញ្ចឹងហ៎ហើយចុះអ្នកបិសាចពួកឯងរត់មកតាមយើងធ្វើអី មានអើយ ណែអ្នកណាបិសាចពោះខ្ញុំអ្នកលឹមណា អើយកុំចូលមកណាកុំចូលមក អើយឈួតរេនេះខ្ញុំគឺជាអ្នកលឹមពិតមានណា ឯងអ្នកលឹមពិតមានអី ខ្ញុំមិនដឹងអី ណែនេះខ្ញុំគឺជាអ្នកលឹមពិតមានណាបើអ្នកឯងមិនជឿអ្នកឯងស្ទាបនេះ ឯងតិចអ្នកលឹមពិតមានតែដឹងនេះឯងជាអ្នកលឹមពិតមានអី បាទពិតមានអូយអូយនេះអ្នកឯងមកតែខ្ញុំធ្វើអីទៀតហើយនេះ ទេឲ្យប្រកាសថាអ្នកលឹមឬក៏មិនមែនអ្នកលឹម តែឯងក៏ជាអ្នកលើមហើយបើជានឹងវិសាចគូពិតមែនវាមិនឲ្យយើងផ្ទះចឹងនោះទេ ពិតមែនឯង អូយទម្រាំតាអ្នកឯងប្រកាសចិត្តនេះខ្ញុំណាឡើងចង់វិញមកហើយយ៉ាងម៉េចបាត់ជាអ្នកឯងនេះគាត់ថាខ្ញុំជាបិសាចពោះថាម៉េចនេះបិសាចពោះនោះវាប្រែកលាធ្វើជារូបរាងខ្ញុំអញ្ចឹងហ៎ បាទនេះ នឹងហើយពួកអ្នកឯងនេះនៅមិននៅទៅសម្រាប់បរិវារគេពេលគេមកតាមសម្រាប់អញ្ចឹងឲ្យសមមុខចុះ អូយនេះណាទៅដឹងថាពូនោះជាបរិវាររបស់នាងវិសាចពូ ចុះបើនាងបិសាចពោះនោះវាមកម្ដងទៀតពួកអ្នកឯងនេះគិតយ៉ាងម៉េច ពួកខ្ញុំក៏មិនដឹងដែរអ្នក មានធ្វើយ៉ាងម៉េចគឺពួកឯងត្រៀមខ្លួនស្លាប់ទៅហើយទៅណា អើយវាមកទៀតហើយ យប់មិញយើងមិនអាចសម្លាប់ពួកឯងបានតែថ្ងៃនេះយើងមិនឲ្យពួកឯងរត់ខ្លួនបាននោះទេអើយឯង เฮ้ยឯងនោះជាអ្នកណាហ្នឹង សួរខ្ញុំទៀតហើយខ្ញុំមិនដឹងឯង ឬមួយក៏ហេរ៉ូមកជួយពួកយើង នាងបិសាចពោះថ្ងៃនេះត្រៀមខ្លួនស្លាប់ឲ្យហើយទៅវើយ អូយអើយតែឯងហ្នឹងមែនហៅឯងហ៎ មែនហើយគ្រាន់តែដើរក៏ដួលដែរ ហ្នឹងហើយអ្នកដែលមិនចង់សម្លាប់យើងនោះដើរត្រង់ផ្លូវសិនទៅវើយ អូយនាងបិសាចពោះមុននេះយើងដើរផ្លោះស្នៀតទៅវើយតែម្ដងនេះយើងលេងមែនតើហើយវើយនេះ ឯងស្គាល់យើងតិចពេកហើយវើយ អុយ នាងបិសាចពោះ អើយ នាងបិសាចពូនោះងាប់ហើយឯង ពិតមែនឲ្យឯង អើយខ្ញុំអរគុណហើយណាលោកហេរ៉ូ មិនអីនោះទេតែថ្ងៃក្រោយពួកឯងកុំទៅបំពេញនៅកន្លែងគេទៀតព្រោះមិនថាមនុស្សឬសត្វអ្នកណាក៏ស្រឡាញ់កូនចៅគេដូចគ្នាដែលគេមកតាមសម្រាប់ពួកឯងនេះក៏ព្រោះតែពួកឯងទៅសម្រាប់កូនចៅរបស់គេមុនអញ្ចឹងហើយទៅបានជាគេខឹងបែបនេះថ្ងៃក្រោយបើឯងធ្វើបែបនេះទៀតយើងមិនជួយឯងទេណា អើយខ្ញុំជប់ធ្វើអញ្ចឹងទៀតហើយ នេះចាប់ពីថ្ងៃនេះតទៅនៅក្នុងភូមិយើងលេមានបិសាចពោះទៀតហើយ ពិតមែនហើយណែ បើអញ្ចឹងខ្ញុំរលីនឯងទៅផ្ទះសិនហើយ បាទថាឯង តើណាឯង ទៅយកកូន អឺ